បាទសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលតែងតែនិយមតាមដាន Channel Bora KH បាទថ្ងៃនេះគឺជួបជាមួយខ្ញុំបាទទៀតហើយគឺខ្ញុំបាទបានមកដើរកំសាន្តតាមព្រៃឫស្សីណាពុកម៉ែបងប្អូនដើម្បីស្វែងរកអធានធម្មជាតិបាទដែលជាវត្ថុស័ក្តិសិទ្ធិខ្មែរយើងបាទដែលកាលឡើងអំពីបាទដើមឫស្សីណាពុកម៉ែបងប្អូនហើយថ្ងៃនេះគឺខ្ញុំបាទបានជួបនឹងឫស្សីពិសេសបាទពីរអង្គបាទបាទអង្គទី1នេះគឺមានឈ្មោះថាឫស្សីកូនក្រកណាពុកម៉ែបងប្អូនបាទគឺពិសេសតែម្ដងបាទត្រង់ថាការលហែកការផុសបាទការលហែកការផុសចេញមកគឺមានរូបរាងស្រាប់តែម្ដងណាពុកម៉ែបងប្អូននេះឡើងកណ្ដាញ់យកតែម្ដងបាទនេះពិសេសណាបាទនេះហើយថ្នាំងខ្លីល្មមបាទហើយពេញសាច់ល្អណាពុកម៉ែបងប្អូនបាទតូចជាងកូនដៃខ្ញុំបាទបន្តិចណាបាទនេះគញ្ញាក់សាច់តែម្ដងណាកំឡុងពេញបឹបហើយបាទនេះបាទកូនក្រកឫស្សីបាទនេះបាទនេះបាទមើលទៅដូចជារូបក្បាលកូនក្មេងមិនមិនដឹងទេណាពុកម៉ែបងប្អូនបាទមានភ្នែកមាននេះនេះនេះបាទបាទញាក់សាច់បាទហើយបន្តមកអង្គទី2នេះមានឈ្មោះថាឫស្សីស្រកាច្រាស់បាទឫស្សីស្រកាច្រាស់នេះក៏មិនសូវជាអន់ណាស់ដែរណាពុកម៉ែបងប្អូនគឺកម្លាំងបាទគួរសមណាការលហែកបាទនេះគឺកម្លាំងបាន 85% ហើយបាទប៉ុណ្ណេះហើយសាច់ចាស់ល្អបាទខ្នាប់បន្តោគឺក៏ដាក់តាមខ្លួនណាពុកម៉ែបងប្អូនបាទមិនសូវជាសបោទេណាពុកម៉ែបងប្អូនបាទឡើងស្វ័យរោគកប់កប់ចុងបាទទើបយូយូពីបីគុំឬក៏បួនដប់គុំទៅបានជួបមួយអង្គបាទចំតួពិសេសមិនងាយរកបានទេណាពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងណាពុកម៉ែបងប្អូនអរគុណបាទសម្រាប់ការគ្រប់គ្រងនិងតាមដានបាទសូមគោរពលា